បាទជំរាបសួរបងប្អូនប្រិមិត្តនៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់បាទថ្ងៃនេះខ្ញុំបាទបានមកជួបបងប្អូនជាលក្ខណៈបាទផ្ទាល់មិនមែនជារូបឆ្មាទេហើយក៏មិនមែនជារឿងកំប្លែងដែរប៉ុន្តែគឺជារបៀបប្រើទូរស័ព្ទបាទរបៀបប្រើទូរស័ព្ទដែលមានផលប្រយោជន៍សម្រាប់បងប្អូនដែលបងប្អូនគឺអត់ដឹងប៉ុន្តែខ្ញុំបាទដឹងខ្ញុំបាទសូមជម្រាបជូនចែករំលែកបាទនៃគេថាផលប្រយោជន៍ដល់បងប្អូនមកដែរគឺបាទរបៀបលេង Facebook ឬក៏លេងអ៊ីនធឺណិតក្នុងទូរស័ព្ទដោយគេថាមិនអស់លុយមិនអស់លុយទូរស័ព្ទយើងទេបាទអញ្ចឹងនេះបងប្អូនចូល Facebook ឃើញទេអូលេងសប្បាយណាស់បាទឃើញទេបាទគឺអត់អស់លុយទូរស័ព្ទយើងទេបាទគឺលេងដោយសេរីតែម្ដង free បាទបងប្អូនចង់ដឹងទេហើយមានបងប្អូនខ្លះប្រកាសជាឆ្ងល់ថាតើយើងត្រូវប្រើកម្មវិធីអ្វីដើម្បីជំនួយក្នុងការលេង Facebook free ក្នុងទូរស័ព្ទដៃយើងមិនបាច់ប្រើកម្មវិធីអីទេបងប្អូនបងប្អូនអត់នឹកស្មានដល់ទេបាទបងប្អូននឹកស្មានដល់ថាវាអាចធ្វើបានសម្រាប់ក្នុងទូរស័ព្ទយើងមិនថាពពួក Android ឬក៏ iOS ឬក៏មិនទេគឺថាអាចលេងបាន Facebook បានដោយ free សម្រាប់ទូរស័ព្ទយើងគឺអត់អស់លុយទូរស័ព្ទយើងទេហើយអញ្ចឹងខ្ញុំបាទសូមបង្រៀនបងប្អូនឬក៏បង្ហាញអំពីរបៀបនៃការប្រើប្រាស់ Facebook ឬក៏អ៊ីនធឺណិតដោយមិនអស់លុយទូរស័ព្ទខ្លួនឯង OK បាទឥឡូវយើងចូលតែម្ដងបាទនេះ Facebook បាទបងប្អូនមើលចិត្តតិចបាទឃើញខ្ញុំចង់លេងខ្ញុំចង់ play វីដេអូចង់ play ហ៎ហ្នឹងហើយចង់ play អីលេងមួយថ្ងៃវល់ល្ងាចសំខាន់អស់តែថ្មទេអត់អស់លុយទូរស័ព្ទទេបាទអញ្ចឹងដើម្បីឲ្យបានធ្វើឲ្យទូរស័ព្ទយើងមិនអស់លុយគឺលេង free នោះគឺចាប់ផ្ដើមបាទឥឡូវយើងចាប់ផ្ដើមចូលរបៀបធ្វើការរបៀបប្រើម្ដងហើយយើង back វាមកក្រោយបាទបាទ back វាមកក្រោយអស់មកហ្នឹងហើយអស់លេងនេះគេបាទអញ្ចឹងដើម្បីឲ្យទូរស័ព្ទយើងគឺអត់អស់លុយក្នុងទូរស័ព្ទយើងជំហានចុងក្រោយ back បានហើយគឺយើងចូលទៅកាន់ទូរស័ព្ទមិត្តភ័ក្តិយើងរបស់ឬក៏ទូរស័ព្ទអីនេះខ្ញុំទុកទូរស័ព្ទនេះវិញបាទទុកទូរស័ព្ទនេះខ្ញុំយកទូរស័ព្ទនេះមកប្រើវិញបាទហើយនេះទូរស័ព្ទរបស់ប៉ាខ្ញុំបាទហេនេះសេរីចាស់តិច Note បាទ Note គេហៅថា Note សេរីដំបងបាទអញ្ចឹងយើងលេងទៅបាទនេះឃើញទេបាទគឺមិនអស់លុយទេបាទចូល Facebook ផ្លឹបតែគាត់វាដើរយឺតតិចបាទទូរស័ព្ទម៉ូតហ្នឹងវាចាស់ហើយឃើញទេអញ្ចឹងចុងក្រោយគឺដើម្បីកុំឲ្យអស់លុយទូរស័ព្ទយើងគឺយើងត្រូវយកទូរស័ព្ទអ្នកផ្សេងមិនថាបងប្អូនមិត្តភ័ក្តិប៉ាម៉ាក់អីទេយើងយកមកលេងមកកុំលេងទូរស័ព្ទខ្លួនឯងបាទបើលេងទូរស័ព្ទខ្លួនឯងអស់លុយហើយបាទអញ្ចឹងគឺវាមានតែប៉ុណ្្នឹងបាទឃើញចង់បង្ហោះអីក៏បង្ហោះបានដែរនេះសំខាន់គឺអត់អស់លុយទូរស័ព្ទយើងមិនមែនទូរស័ព្ទយើងផងណាអញ្ចឹងមានអីត្រូវអស់លុយបាទជាចុងក្រោយគឺប៉ុណ្ណឹងអរគុណជំរាបលាបាទអរគុណ។